នៅព្រឹកថ្ងៃទី16ខែធ្នូឆ្នាំ2023សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកដอมស៊នៃយូស៊ីដាអ៊ីយូស៊ីហ៊ីដេអគ្គសេនាធិការចម្រុះនៃកងស្វ័យការពារជប៉ុនចូលជួបសម្ដែងការគួរសមនឹងពិភាក្សាការងារក្នុងក្នុងឱកាសនៃការអញ្ជើញចូលរួមក្នុងកិច្ចប្រជុំកម្ពុជារំលឹកខូបអនុស្សាវរីយ៍អាស៊ានជប៉ុនលើកទី50 ចាប់ពីថ្ងៃទី15ដល់ថ្ងៃទី19ខែធ្នូឆ្នាំ2023នៅទីក្រុងតូក្យូប្រទេសជប៉ុននៅក្នុងឱកាសនៃជំនួបនេះផងដែរលោកដមសនីយូស៊ីដាយូស៊ីហ៊ីដេបានថ្លែងអํานោះគុណចំពោះសម្ដេចធិបតីដែលឆ្លៀតពេលដ៏មេត្តាညឹកអនុញ្ញាតឲ្យរូបលោកនិងសហការីបានចូលជួបសម្ដេចកៅសម ព្រមទាំងបានសម្ដែងការអរគុណចំពោះរាជរដ្ឋាភិបាលកម្ពុជាដែលបានទទួលបដិសន្តារកិច្ចដល់រូបលោកនិងคณะប្រធិភូកងកម្លាំងស្វាយការពីជប៉ុនយ៉ាងកក់ក្តៅជាទីបំផុតនៅក្នុងដំណើរអញ្ជើញបំពេញទស្សនកិច្ចផ្លូវការនៅកម្ពុជាកាលពីខែគຸមភៈឆ្នាំ2023កន្លងទៅឯកឧត្តមនាយឧត្តមសេនីយ៍ក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅផងដែរជាពិសេសចំពោះសម្ដេចនាយកហ៊ុនសែនដែលបានអនុញ្ញាតឲ្យរូបលោកនិងសហការីបានជួលជុំសម្ដែងការគួរសមនៅពេលនោះ ជាមួយគ្នានេះផងដែរអੈដាមនីដាមស្នៃអគ្គសេនាធិការចម្រុះនៃកងស្វ័យការពាជប៉ុនក៏បានបង្ហាញនៅឆានត្យប្រឹងប្រែងក្នុងការរឹតបន្តឹងចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងកងតពកម្ពុជានិងកងស្វ័យការពាជប៉ុនឲ្យកាន់តែស្្អិតរមួតបន្ថែមទៀតនៅក្នុងជំនួបនេះផងដែរអੈដាមនីដាមស្នៃក៏បានថ្លែងនូវការកោតសរសើរចំពោះគំរូវិលភាពរបស់កម្ពុជាក្នុងឆ្នាំ1991 គឺប្រទេសបានទទួលកងកម្លាំងរក្សាសន្តិភាពមូខៀវរបស់អង្គការសហប្រជាជាតិប៉ុន្តែមកដល់បច្ចុប្បន្ននេះកម្ពុជាគឺបានបញ្ជូនកងកម្លាំងមូខៀវរបស់ខ្លួនក្រោមឆ័ត្រអង្គការសហប្រជាជាតិដើម្បីបំពេញបេសកកម្មថែរក្សាសន្តិភាពនៅតាមបណ្ដាប្រទេសនានាជាពិសេសនៅលើផ្នែកបោសសម្អាតមីននិងជួយមនុស្សធម៌ហើយទាំងនេះគឺជាមេរៀននិងបទពិសោធន៍ដ៏ល្អដែលអាចរៀនសូត្រពីកម្ពុជាបាន។ ជាការឆ្លើយតបសម្ដេចធិបតីបានសម្ដេចនឹងការស្វាគមន៍យ៉ាងកក់ក្តៅចំពោះអេចដាមនីអូដាំស្ន័យយូស៊ីដាយូស៊ីហ៊ីដេព្រមទាំងសហការីដែលបានមកហើយនៅកដីរិទ្ធរាយ បានជួបពិភាក្សាការងារសារជាថ្មីហើយបានរំលឹកផងដែរថាការនៅក្នុងមុខតំណែងជាមេបញ្ជាការកងតពជង្គោកនៃកងយុទ្ធពលខេមរៈភូមិន្ទសម្តេចធិបតីផ្ដាល់បានជំរុញដំណាក់តំណងរវាងកងតពជើងគោកនៃប្រទេសទាំងពីររហូតឈានទៅដល់ការចុះឯកសារនៅលក្ខខណ្ឌស្ដីអំពីសហប្រតិបត្តិការ TOR ក្នុងគោលបំណងដើម្បីពង្រឹងចំណងមិត្តភាពឲ្យកាន់ត ㅐ រឹងមាំនិងមានកម្រិតខ្ពស់បន្ថែមទៀតជាពិសេសជំរុញនៅសកម្មភាពកិច្ចសហប្រតិបត្តិការជាក់ស្ដែង អរមានលក្ខណៈសកម្មនិងរស់រវើកប្រកបដោយអនាគតវែងឆ្ងាយមុននឹងមកជួបសម្តេចធិបតីនិងអាយ៉ាដមនាយឧត្តមសេនីយ៍ក៏បានបដិញ្ញាបន្តពង្រឹងនិងពង្រីកនៅកិច្ចសហប្រតិបត្តិការលើវិស័យកាវិជាតិជាអាចកិច្ចសហប្រតិបត្តិការលើវិស័យបោះសំអាតមិនការធ្វើលំហាត់រួមគ្នាក្នុងការជួយសង្គ្រោះពេលមានគ្រោះមហន្តរាយការបណ្ដុះបណ្ដាលធនធានមនុស្សនិងកម្មវិធីទស្សនកិច្ចសិក្សារបស់សិក្ខាកាមយុវជនកម្ពុជានៅឯប្រទេសជប៉ុនជាដើម